ต่อบ่าวๆយើងបាទកំតនអន្តនាបងប្អូនណាបាទជំនឹងសំយ៉ងដែលចង់បានបាទដែលចង់បានជាមួយនឹងសំយងឆ្នាំខ្ពស់តម្លៃទូថ្លៃបាទតម្លៃក្រុមទីផ្សារបាទរស់រាន់ឡើងបាទរស់រាន់ឡើងមានតែមួយគ្រឿងនេះទេបងប្អូនណាបាទ02លក់ថោកជាងគេនៅខ្មែរយើងបាទនៅស្រុកខ្មែរមានតែមួយទេបាទ02លក់ជូនទូថ្លៃបាទតម្លៃថោកថោកបាទតម្លៃទូទូត្រូនណាបានបងប្អូនណាបាទត្រូនណាបានបាទឡានស្អាតតែម្ដងបាទជាមួយនឹង 02 អត់បាក់អត់បែកអត់ហ៊ីលហែកបាទសូម្បីអសក្រេក៏នៅដែរបងប្អូនណាបាទជាមួយនឹងយ៉ាន់សាតកង់ថ្មីថ្មីជាមួយនឹងស្តុបក្រោយលីងក្រូមេហើយបាទផ្លាក់លេខពិសិដ្ឋ คือแอมតែម្ដងបងប្អូនបាទអែមតែម្ដងចង់ដែរបាទបងប្អូននៅរីទ្រីភ្នំពេញឬនៅតាមបណ្ដាខេត្តរួនឡើងបងប្អូនរួនឡើងដូចឃើញចាក់ស្ដែងហើយបាទដូចឃើញចាក់ស្ដែងហើយគឺមេបាតអីស្អាតក្នុងខាវស្អាតមិនសិនចៃមកក្ប្លេតែម្ដងបងប្អូនណាបាទសិនចៃមកក្ប្លេតែម្ដងអត់មានកន្លែងទីតោះអីទៀតទេបាទតបោជប់ក៏អីស៊ីមួយតបោលតែម្ដងបងប្អូនណាបាទ ไอซีมวยตะโบลแต่ม่องบ่าคือแอมคือสะอาดไอ้ឆ្នាំខ្ពស់ទៀត02ហ្នឹងណាបាទ02បាទតម្លៃពិសេសមែនតើបាទតម្លៃពិសេសវិសាលមែនតើបាទបងប្អូនហ្នឹងហើយតម្លៃពិសេសវិសាលគឺចង់បានគឺមិនខកបំណងឡើយបាទចង់បានគឺមិនខកបំណងឡើយជាមួយនឹង 02 มันซั่นตะจะไอ้มาเสร็จนั่นไงสัญจะจึงโครมหับแน่นละออยอเต้าดังแต่ปราแต่ม่องมันบ่จําเธอแถมถอยเด้บาดมือเมบาดเต้าบาดคือมันปกกันมีชรายเด้เมบาดซามสัจสมาโดยบ่าวๆเคยวิดีโอมันจังบาดสัจสมาทีนแต่ม่องบาดคือมันปกเด้บาดตึกทนามสะอาดประจุมក្នុងกราวสะอาดบาดไดเลียนี่นอกให้เจาะลิงโครมเมสัญญาบ่ได้ให้ទៀត บ่ามีอันนี้ទៀតบาดជាមួយនឹងឡានសំយងរបស់យើងនេះបងប្អូននៅតែទៅបាទប្រើតែម្ដងប៉ុណ្ណាបាទនៅតែទៅជួបប្រើតែម្ដងគឺអត់ទាស់ទេជាមួយនឹង 02 បាទ 02 តម្លៃទូថ្លៃតម្លៃដូចឃើញបងប្អូនឃើញហើយបាទដាក់នៅក្នុងចំណងជើងក្រោមវីដេអូបាទឡាននៅរាជធានីភ្នំពេញធានាឡានមកស្អាតអស់បងប្អូនណាបាទដោយសារលក់ប្រញាប់លុយទេបាទដោយសារលក់ប្រញាប់លុយទេបងប្អូនណាបាទ បានកឹកតម្លៃនេះអស់បាទធម្មតាមានលក់តម្លៃនឹងទេបាទធម្មតាមានលក់តម្លៃនឹងទេដោយសារយើងលក់ប្រញាប់លុយបាទកុនលុយទេបងប្អូនយើងបាទ 02តរោណាបានឡានស្អាតតុបតែងហើយមកស្អាតប៉ុណ្ណេះជគៀងគុជមិនសិនអត់ហុយអត់ធ្វើជើងក្រុមហាប់ណែនល្អឯកសារគ្រប់មិនសិនបាទបងប្អូនអើយតែងទៅយកទៅប្រើប្រាស់តែម្ដងបាទបងប្អូនណា នៅតែទៅយកទៅប្រើប្រាស់តែម្ដងមិនបាច់រៀបចំមិនបាច់ធ្វើមិនបាច់ថែមថយទៀតទេបាទចាក់ទឹកចាក់ទឹកប្រេងទៅបាទរត់មកឆ្ងាញ់បាទរត់មកឆ្ងាញ់រត់មកស្រួលបាទចង់ដែរបងប្អូនយើងបាទចង់បានកំភ្លេចជាមួយនឹង 15 ក្អីឡានមកពីស្រុកគេបាទគឺឡានមកពីកូរ៉េមកទឹកស្រុកយើងសម្រាប់បងប្អូនយកដឹកភ្ញៀវទេចោះរត់តាក់ស៊ីដឹកអីវ៉ៃអីវ៉ាន់អីផ្សេងផ្សេងបាទគឺមិនខំណងឡើយ 02 ហ្នឹងបាទ 02 ឲ្យតម្លៃនេះគឺមិនងាយរកទេបាទ02តម្លៃហ្នឹងគឺងាយរកទេធានាតម្លៃជូនតែម្ដងបាទធានាតម្លៃជូនស្រុកខ្មែរបាទគឺតម្លៃពិសេសពិសាលមែនតើបាទគឺធូរធូរមែនតើបាទហើយផ្លាក់លេខវែងហើយទៀតបាទឈួរកោទៀតបាទហើយឡានរៀបចំឲ្យមកស្អាតទៀតអសក្រេនោះមកសេះទៀតបាទកញ្ចក់លេង UV ឲ្យទៀតវ៉ាវតាប់ឡូកំរាលទៀតស្អាតតែម្ដងបាទ បងប្អូនឃើញស្រឡាញ់តែម្ដងបាទបងប្អូនឃើញចង់បានយកទៅប្រើប្រាស់តែម្ដងបាទបាច់ចាំរៀបចំទៀតទេ
lan tiếp trong với bóng bồn xa ra chú kiên sợ tạc cút ba anh xa khrup cây xa bay từ bộ chụp xếp con thamay thamay bún crop gian hơi xa ạc cháy nhanh bạt Istana Super Prime từ bộ cục bộ rập ram cây mô bì cổ rê cộng lệch chú chiêu rưu subscribe hong đồng bây từ bàn bộ rộng mình thích thamay ba đồng bồn dương ọc cun trong màn ai tiệ tổng mốc bàn.